thế nào đi mi. Không mà chơi làm bắt nó hả? Nói chập ơi chứ. Tôi làm như thế bạn. Còn tôi làm một hộ thôi. Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn.
ตลาดนี่ ខូច ហី ឯង បាក់ កល ឡា ចុះ មក មួយ ដល់ អញ ហ្នឹង តិច កំរោ លី ហ្នឹង អញ ហ្នឹង ពី កញ្ញា ហ្នឹង ត្រៃ មាន លី លី ចំ លី ចំ អញ ហ្នឹង មក ទៅ អញ ទៅ រែ បោ គេ ទៀត អា បាន ពី សិន ទៅ ចាំ ពី ត្រៃ វិញ នេះ ចាំ ពី សិន ចាំ ឲ្យ ជប់ មក អត់ បោ ទៅ ទៀត ពី រួច ទួ អញ ទៅ ប៉ែ ទៅ ប៉ា កប់ បោ